bis 3 Uhr wichtig der Deutschkurs geht von halb 9 bis 3 Uhr Okay. Und? und um 12 Uhr haben wir Mittagspause. Mittagspause. Hm. Lara, Oh. oh, wie spät ist es jetzt? Hm. Ist es schon 12? Hm. Es ist kurz Vor vor 12. 12. Okay, ich bin Gleich fertig. fertig. Okay. Ich bin gleich fertig. យើងបកប្រែមកថា Hey das sind ja wir នេះជាពួកយើងតើ Genau ពិតហើយ Der Deutschkurs fängtណាមានន័យថ្នាក់អាល្លឺម៉ង់ចាប់ផ្ដើមនៅម៉ោងប៉ុន្មាន fängt នេះចាប់ផ្ដើមណាប៉ុន្តែ an នៅនេះ Wann fängt der Deutschkurs an ចឹងមានន័យថា anfangen ណាគេអាស័ព្ទដើមរបស់វាគឺ anfangen ប្រែចាប់ផ្ដើម តើថ្នាក់អាល្លឺម៉ង់ចាប់ផ្ដើមនៅពេលណា Wann ស្មើនឹងពាក្យថា when អង់គ្លេសណា fängt halb 9 an ថ្នាក់អាល្លឺម៉ង់ចាប់ផ្ដើមនៅម៉ោង 8 កន្លះ halb 9 8 កន្លះមិនមែន 9 កន្លះទេណាគឺមានន័យថា 9 ដល់កន្លះចេញដល់សល់ 8 កន្លះ Frau Lehrerin លោកស្រីគ្រូបង្រៀន Gut Und bis wann haben wir Unterricht ហើយចុះយើងរៀនដល់ម៉ោងប៉ុន្មានអញ្ចឹងមានថា Unterricht haben បកប្រែថារៀនណាអញ្ចឹងវាស្មើនឹងពាក្យថាយើងដាក់ថា haben Kurs haben ណាក៏រៀនដូចគ្នាដែរណា Wann haben wir Kurs យើងរៀនដល់ម៉ោងប៉ុន្មាន bis 3 Uhr រហូតដល់ម៉ោង 3 Richtig ត្រឹមត្រូវ Der Deutschkurs ថ្នាក់អាល្លឺម៉ង់ geht von halb 9 មានន័យថាចាប់ដំណើរការពីម៉ោង8 កន្លះរហូតដល់ម៉ោង 3 Und 12 Uhr ហើយនៅម៉ោង 12 haben wir Mittagspause ពួកយើងមានការសម្រាកថ្ងៃត្រង់នៅម៉ោង 12 Lara Oh wie spät ist es មិនមែន wie spät ទេណាឆៃសិង wie spät អានខុសហើយមុននេះមិញណាកែផងតើឥឡូវនេះម៉ោងប៉ុន្មានទៅហើយ Ist es schon 12 វាម៉ោង 12 ហើយនៅ Es ist kurz vor 12 វាខ្វះបន្តិចទៀតម៉ោង 12 ខ្វះបន្តិចទៀតម៉ោង 12 ណា kurz vor ខ្វះបន្តិចម៉ោង 12 Okay ich bin gleich fertig ខ្ញុំរួចរាល់ឥឡូវហើយបើប្រែតនទេបងប្អូន